នាឡងងឹកថ្ងៃទី9ខែតុលាឆ្នាំ2024សម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យលោក Tan Sri Nazir Razak ប្រធានក្រុមប្រឹក្សាធុរកិច្ច ASEAN ASEAN-BAC នៃប្រទេសម៉ាឡេស៊ីចូលជួបសម្តេចការគូសំនិងពិភាក្សាការងារក្នុងឱកាសនៃការអញ្ជើញចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី 44 និង 45 និងកិច្ចប្រជុំកំពូលពាក់ព័ន្ធពីថ្ងៃទី9ដល់ថ្ងៃទី11ខែតុលាឆ្នាំ2024នៅរដ្ឋធានីវៀងចាន់នៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវ ក្នុងឱកាសនៃជំនួបលោកប្រធានក្រុមប្រឹក្សាធុរកិច្យអាស៊ាននៃប្រទេសម៉ាឡេស៊ីបានសម្ដែងនូវក្តីសោមនស្សរីករាយដែលសម្ដេចមហាបពរធិបតីបានអនុញ្ញាតឲ្យចូលជួបសម្ដែងការគួសមដើម្បីពិភាក្សាអំពីផែនការសកម្មភាពការងារមួយចំនួនរបស់ក្រុមប្រឹក្សាធុរកិច្ចអាស៊ាននៅពេលដែលប្រទេសម៉ាឡេស៊ីនឹងក្លាយជាប្រធានអាស៊ាននៅឆ្នាំ2025ខាងមុខហើយរូបលោកក៏នឹងក្លាយទៅជាប្រធានក្រុមប្រឹក្សាធុរកិច្ចអាស៊ានផងដែរ លោកប្រធានក្រុមប្រឹក្សាធុរកិច្ចម៉ាឡេស៊ីបានលើកឡើងអំពីគំនិតផ្តួចផ្តើមមួយចំនួនក្នុងការជំរុញការធ្វើធុរកិច្ចនិងវិនិយោគនៅតំបន់អាស៊ានតាមរយៈទី1ការកំណត់អត្តសញ្ញាណរួមពិសេសក្នុងនាមជាធុរជននិងវិនិយោគិនអាស៊ានទី2ការរៀបចំការបោះផ្សាយលក់មូលបត្រជាសាធារណៈលើកដំបូងនៅក្នុងទីផ្សារមូលបត្រអាស៊ាន ASEAN IPO ទី3 ការពង្រឹងយន្តការនៃការទទួលខុសត្រូវផ្នែកសង្គមជាមួយនឹងការសម្រួលដល់ការបរិច្ចាគឆ្លងដែននានានិងទី4ការជំរុញឲ្យមានការចូលរួមផ្នែកយេនឌ័រប្រកបដោយសមធម៌និងបរិយាប័ន្នក្នុងធុរកិច្ចនិងការវិនិយោគលោកប្រធានក្រុមប្រឹក្សាធុរកិច្ចក៏បានគោរពជំរាបជូនសម្តេចធិបតីថាកម្ពុជាជាប្រទេសតូចតែមានសក្តានុពលខ្ពស់ជាពិសេសខាងវិស័យទេសចរណ៍និងបានលើកឡើងពីការជំរុញវិស័យទេសចរណ៍នៅកម្ពុជាតាមរយៈការបង្កើនការតភ្ជាប់រវាងប្រជាជននិ
not Gumru achieve a camp to my. Chicatch like top, some like Maha, Bobota, but they ban Ike a peep, Jumpu, come not put down with one look at him, crumb proxant to catch Malaysia, does some like Maha, Bobota, but they ban Kuman jet ha, away dies some camp on pot, good camp like, come not put down the neat, that is a camp of peep, none let the punches dying. Some like Maha, Bobota, but they ban some cotton pizza that some can, they can't for soccer dominate you come, they crop can't get the yut, they ban da, but they are seen, then bait monkat, I ban no pat at hand, I'm not pulse, some rap to the gate. Nung with the Yukun, Knong Dumpon Asin, Capra Clyde, Kumnut with Dam, Slay Pick Up Bunkard, I mean Tip Samuel about the room, Nakhong Dumpon Asin, Nunka Chum Runka, Joe Room, Buntime Tit, Rabok Visa Ekajun, Knong to the Kate, Nunka with the Yuk. Some like Mahaba Water, but they look like Ta, Rick the Tapi Bakampichi, Tang Tai Jack Top Ta, Visa Ekajun, Chi Dai Kuman, Ike Bak Ban, Knongka Chum Runka, Pi Bot, Sung Kum set the Kate in the Kampichi. ហើយរិទ្ធិរដ្ឋាភិបាលក៏បានដាក់ចេញនៅកញ្ចប់វិធានការលើកទឹកចិត្តជាច្រើនសម្រាប់វិស័យឯកជនសម្ដេចធ្វើយ៉ាងណាឲ្យវិស័យឯកជនបានដំណើរការល្អប្រសើរនិងរីកលូតលាស់